ីនាំមកជូនទស្សនាដោយបាទដឹកនេះទៅអឺកាបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចធ្វើកម្លាំងបានអឺឯងហិងបត់អង្ការផងឯងលោកមីកងបត់អង្ការឯងលោកមីកងសុំលោកមីកងមេត្តាលើកលែងឲ្យខ្ញុំផងទៅកុំសម្លាប់ខ្ញុំអីលោកមីកងខ្ញុំសុំវទុកជីវិតខ្ញុំផងទៅលោកមីកងលោកមីកងនៅស្ងៀមបងកុំធ្វើបាបខ្ញុំខ្ញុំអត់មានកំហុសអីទេខ្ញុំគ្រាន់តែជួយគេទេសមមិត្តអើយកុំធ្វើបាបខ្ញុំអីខ្ញុំសូមវកុំធ្វើបាបខ្ញុំសមមិត្តអើយកុំធ្វើបាបខ្ញុំអីណាមិត្តឯងកំពុងតែជួយអ្នកក្បត់ហើយគឺអាណិតគ្នាឈឺពោះកើតកូននឹងណានាងគឺជាសិទ្ធិបញ្ញវន្តតែខ្ញុំគិតថាខាងទៅខ្ញុំធ្វើបាបខ្ញុំឆាប់មកថាមកខ្ញុំធ្វើបាបខ្ញុំឆាប់ទៅខ្ញុំអត់ដឹងអីទេខ្ញុំមិនដឹងអីទេអូខ្ញុំមិនបានធ្វើអីទេឆាប់ឡើងទៅឲ្យលឿនឆាប់ទៅកុំធ្វើបាបខ្ញុំខ្ញុំសូមវកុំធ្វើបាបខ្ញុំនាងប្រហែលជាស្លាប់ហើយពីព្រោះនាងធ្លាក់ឈឺច្រើនណាស់នាងពិតជាស្លាប់មែនហើយពីព្រោះនាងធ្លាក់ឈឺច្រើនណាស់ហេឆាប់តាមទៅកុំរត់ហើយឆាប់ឡើងឆាប់ទៅឈប់សិនចាប់នាងឲ្យបានអូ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 អីកូនពីណាចាស់អត់មានគេជុំខ្លាំងម្ល៉េះឬមើលក៏ម្ដាយគេគ្មានទីកន្លែងកូនបានហាមិចនឹងនេះហើយបានកូនពីណាមកនឹងមកយំខ្លាំងម្លេះនឹងហ្នឹងសមមិត្តបងតាំងមានអ្នកណាមានទឹកដោះឲ្យកូនបើកដែរទេខ្ញុំអត់មានទឹកដោះឲ្យកូនបើកទេសូមជួយកូនខ្ញុំផងអូអាមិនអីទេប្រពន្ធខ្ញុំទៅឆ្លងទៅលេហើយអញ្ចឹងយកក្មេងនេះទៅផ្ទះខ្ញុំតែម្ដងទៅចាចាអរគុណហើយតោះឆាប់ទៅយើងចូលទៅក្នុងទេឆាប់ឡើង